ស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះពីសាលា ETABS មានប្រធានបទថ្មីមួយទៀតចង់លើកមកបង្ហាញអ្នកទាំងអស់គ្នាប្រធានបទនោះដែរគឺតាក់ទងនឹងការ export ពីកម្មវិធី export model ពីកម្មវិធី ETABS update ចូលមកកម្មវិធី Revit អញ្ចឹងណាអញ្ចឹងវីដេអូខ្ញុំបានធ្វើវីដេអូមុនមួយរួចមកហើយគឺតាក់ទងមួយ export ពី Revit ចូលមកកម្មវិធី ETABS អញ្ចឹងក្រោយពីចូលក្នុងកម្មវិធី ETABS រួចយើងអាចdesign យើងមិនត្រូវកែកុនព្រិចមកកាត់ឬបន្ថយមកកាត់អីចឹងណាអញ្ចឹងក្រោយពីកែកុនរួចយើងបោះទៅ Revit វិញដើម្បី update អា model លើមានក្នុង Revit ចាស់នោះអញ្ចឹងវីដេអូនេះខ្ញុំនឹងបង្ហាញបែបនេះហើយខ្ញុំអត់ធ្វើការព្រិចរួមមកកាត់ទេខ្ញុំធ្វើការលុបអា model នេះហ្មងអញ្ចឹងខ្ញុំសាកលុបអា model នេះវិញខាងក្រោយនេះយើងលុបចឹងហើយយើង update ទៅក្នុងកម្មវិធី Revit នេះអញ្ចឹង Revit វាមានខាងក្រោយនេះអញ្ចឹងក្នុងកម្មវិធី ETABS ខ្ញុំលុបវាហើយខ្ញុំសារបោះវាមក Revit ទៅវា update យ៉ាងម៉េចអញ្ចឹងណាខ្ញុំនឹងបង្ហាញអ្នកនរគ្នាអញ្ចឹងក្រោយពីនេះហើយខ្ញុំចុចវា save មួយមកហើយខ្ញុំចុចលើពាក្យ file export ទៅ Revit ខ្ញុំសរសេរ ETABS to Revit ខ្ញុំសរសេរ rename វាមកចឹងក្រោយពី export រួចហើយខ្ញុំចាប់ដើមចូលមកកម្មវិធី Revit ម្ដងខ្ញុំคลิกយកពាក្យ import to update existing Revit from ETABS ចឹងណាហើយយើងរើស file ពី ETABS មកដើម្បី update model ក្នុង Revit ETABS Revit យើងคลิกលើ file ហ្នឹងមកហើយចុច openចឹងវានឹងធ្វើការ update model យើងមានស្រេចនេះចឹងខ្ញុំចុច OK មកចឹងវានឹងធ្វើការ update ដល់យើងហើយក្នុងករណីហ្នឹងបើសិនជានៅក្នុងកម្មវិធីយើង design នៅក្នុងកម្មវិធីអីចប់យើងមិនត្រូវការរកបរិមាណឬក៏ត្រូវការ detail ប្លង់អីយើងមិនបោះពីកម្មវិធី ETABS ចូលមក Revit វិញអញ្ចឹងចូលមកក្នុងកម្មវិធី Revit មកកម្មវិធី Revit វាមានតួនាទីអាចរកបរិមាណតមកវាអាច detail ប្លង់ដូចជាប្លង់ AutoCAD detail ជាសរសៃដែកស្អីឲ្យជាដើមអញ្ចឹងណាអញ្ចឹងក្រោយវា import មកវាមាន error ខ្លះអញ្ចឹងណាមាន8ចំណុចនោះ error អញ្ចឹងerror ហ្នឹងយើងចុច delete អញ្ចឹងមកហើយវាលុបចោលអញ្ចឹងទៅហៅថា error ហើយខ្ញុំចុច OK អញ្ចឹងវាមាន warning 4អញ្ចឹងខ្ញុំចុច OK មកកាលណាយើង export import មកវាគាត់จะមាន warning ខ្លះហើយអញ្ចឹងវាតម្រូវឲ្យយើងកែកុនអញ្ចឹងណាយើងមិនមកស្រួលសុទ្ធទាំងអស់អញ្ចឹងទេនេះអញ្ចឹងក្រោយពី import មកយើងឃើញថាវាលុបបាត់តាមក្នុងកម្មវិធី ETABS នេះមែនអញ្ចឹងណាអញ្ចឹងគឺវីដេអូនេះគឺខ្ញុំចង់បង្ហាញអញ្ចឹងអញ្ចឹងបើសិនជាករណីយើងកែកុនមកកាត់នៅក្នុងកម្មវិធី ETABS វាក៏ update ឲ្យយើង automatic ចឹងដែរអញ្ចឹងណាអញ្ចឹងវីដេអូនេះគឺខ្ញុំចង់បង្ហាញតែប៉ុណ្្នឹងទេអញ្ចឹងសូមអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះបាទអរគុណបាទសូមជម្រាបសួរថ្ងៃនេះពីសាលា ETABS មានខុសមួយគឺខុស RC design គឺការគណនាក្រុមអង្គមមេតុងអាមេដោយយើងប្រើកម្មវិធី ETABS 2016ហើយខុសនឹងដែរគឺយើងរៀនតាមលក្ខណៈវីដេអូអញ្ចឹងអ្នកទាំងអស់គ្នាទំនេរពេលណាឬក៏នៅទីណាក៏យើងអាចរៀនបានអញ្ចឹងណាហើយដោយសារយើងរៀនតាមវីដេអូអញ្ចឹងបើសិនជាមានមកយើងឆ្ងល់ថងចំណុចណាអីអ្នកទាំងអស់គ្នាអាចស្កប់សារឬក៏ថយក្រោយអាចមើលវាឡើងចុះចឹងបានអញ្ចឹងដោយសារវាសិក្សាតាមអ្នកវីដេអូហើយក្នុងការសិក្សានឹងដែរក៏យើងមានក្រុម Telegram បើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អីយើងអាចសួរនៅក្នុងក្រុមនឹងបានគឺមានគ្រូបង្គោលឬក៏ជំនួយការគ្រូឬក៏សមាជិកសិស្សប្អូនសិស្សបងក្នុងក្រុមហ្នឹងក៏នឹងជួយផ្ដល់ចម្លើយអញ្ចឹងណាហើយបើសិនជាអ្នកទាំងអស់គ្នាចង់ផ្ដល់ជាមតិយោបល់ឬក៏ចង់ចែកម្លែកបទពិសោធន៍អីក៏យើងអាចធ្វើការឆាតសួរនៅក្នុងក្រុមនឹងបានអញ្ចឹងណាហើយតទៅមកខ្ញុំនឹងបង្ហាញតើយើងត្រូវរៀនអីខ្លះសម្រាប់វគ្គហ្នឹងអញ្ចឹងយើងមាននេះគឺជា main content របស់យើងហ្នឹងវាសរុបជាមេរៀនទាំងអស់វា16មេរៀនហ
ហើយ16មេរៀនហ្នឹងយើងធ្វើចេញមកជា60វីដេអូហើយ60វីដេអូហ្នឹងវាបើយើងគិតជាម៉ោងសរុបវា15ម៉ោងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាធ្វើការចំណាយមួយថ្ងៃរៀន1ម៉ោងយើងរៀនតែកន្លះខែទេយើងនឹងចប់វគ្គហ្នឹងមួយអញ្ចឹងខ្ញុំនឹងធ្វើការចាប់ដើមបង្ហាញអ្នកទាំងអស់គ្នាតើខុសហ្នឹងយើងត្រូវរៀនអ្វីខ្លះអញ្ចឹងក្នុងខុសហ្នឹងដែរយើងបែងចែកជា2មេរៀនធំត្រង់ចំណុច A នេះគឺការណែនាំហើយទៅពេលត្រង់ចំណុច B នេះត្រង់គឺការអនុវត្ត design ក្រុមអង្គមអគារ7ជាន់វាជាប្រភេទ apartment ហើយការ design យ៉ាងដែរក៏យើងមាន design ជាធ្នឹមសសរកម្រាលខណ្ឌចដើរ៉ែមឡានបើកឡានហើយចុងក្រោយហ្នឹងគឺក្រុមអង្គមដំបូលដោយប្រើដែកទីបអញ្ចឹងណាអញ្ចឹងខ្ញុំនឹងបង្ហាញត្រង់មេរៀនទី1នេះសំដៅការណែនាំចំណុច A នេះមានន័យថាយើងមេរៀនទី1នេះគឺរបៀបខ្ញុំបង្ហាញពីរបៀបសម្លឹងកម្មវិធីអញ្ចឹងទៅតមកចូលមេរៀនទី2គឺបង្ហាញពីរបៀបប្រើប្រាស់ tool ឬក៏បង្ហាញឲ្យស្គាល់ tool នេះធ្វើអីអញ្ចឹងណាអញ្ចឹងដល់ពេលចូលមេរៀនទី3នេះគឺយើងបង្ហាញពីរបៀបបង្កើត template ទុកមានន័យថាយើងបង្កើតមុខកាត់បង្កើត material បង្កើតຂະຫນាតបង្កើតកូដអីទុកឲ្យហើយយើង save វាទុកធ្វើជា template ឬក៏ save វាធ្វើជា default ពេលអ្នកទាំងអស់គ្នាមាន project ក្រោយធ្វើតគ្នាយើងចាប់ដើមបើកមកយើងយកអា template នោះទៅប្រើបន្តហ្មងអញ្ចឹងវាធ្វើឲ្យក្នុងការ design យើងហ្នឹងវាអត់សូវចំណាយពេលយូរដោយសារយើងមាន template ស្រេចអញ្ចឹងណាហើយដល់ពេលចូលមេរៀនទី4គឺអាហ្នឹងខ្ញុំនឹងបង្ហាញពីគន្លឹះដើម្បីឲ្យយើងយល់ពីកម្មវិធី software មានន័យថាខ្ញុំនឹងធ្វើការប្រៀបធៀបការគណនាស្អីមួយដោយប្រើកម្មវិធី ETABS ពីដើមរហូតដល់ចប់វាចេញ result មកតមកយើងធ្វើការគណនាមួយទៀតដោយធ្វើដោយដៃយើងចងនឹង Matcad ឬ Excel ហ្នឹងពីដើមរហូតដល់ចប់ដែរចេញ result មកបានយកអា result ហ្នឹងមកប្រៀបធៀបគ្នាតើខុសគ្នាប៉ុន្មាន%អញ្ចឹងណាអញ្ចឹងការប្រៀបធៀបមានន័យថាការប្រៀបធៀបឬការឆែកហ្នឹងមានន័យថាយើងធ្វើ software មួយតម្លៃផ្សេងតមកយើងធ្វើដៃមួយតម្លៃផ្សេងសុទ្ធពីដើមរហូតដល់ចប់យើងយកអា result ហ្នឹងទាំងពីរមកប្រៀបធៀបគ្នាមកហ្នឹងបានគេហៅថាឆែកអញ្ចឹងហើយយើងប្រើរូបមន្តតែមួយតើចម្លើយវាមកចេញខុសគ្នាប៉ុណ្ណាអញ្ចឹងហើយអ្នកទាំងអស់គ្នាចេះឆែកអញ្ចឹងហើយដល់ពេលចម្លើយវាប្រកាសជាខុសគ្នាហើយអញ្ចឹងដល់ពេលខុសគ្នាតើវាខុសប៉ុន្មាន%អាហ្នឹងជារឿងមួយទៀតអញ្ចឹងយើងអាចឆែកបានហើយដល់ពេលចម្លើយខុសគ្នាប៉ុន្មាន%អាហ្នឹងយើងត្រូវតែដឹងទៀតខុសគ្នា 1% តើយកបានអត់ 5% យកបានអត់ 10% យកបានអត់អញ្ចឹងណា20% យកបានអត់អញ្ចឹងអ្នកទាំងអស់គ្នាអាហ្នឹងយើងត្រូវតែដឹងចំណុចហ្នឹងទៀតអញ្ចឹងខ្ញុំនឹងបង្ហាញនៅក្នុងមេរៀនហ្នឹងដែរតទៅមកទៀតដល់ពេលចូលដល់មេរៀន V នេះគឺយើងចាប់ដើមអនុវត្ត design អាគារយើងតែម្ដងអញ្ចឹងក្នុងការ design អាគាររបស់យើងហ្នឹងគឺមានមេរៀនសរុបទាំងអស់វា12អញ្ចឹងទី1នេះគឺមេរៀនយើងអានប្លង់អញ្ចឹងមុនយើងចាប់ដើមធ្វើការ model យើងធ្វើការអានប្លង់ឲ្យយល់សិនតើប្លង់អាស្តិចហ្នឹងគេចង់តសគេចង់ធ្វើរៀងយ៉ាងម៉េចតើធ្នឹមគេចង់បិទកម្ពស់ប៉ុណ្ណាតបមកតើអាគារគេនឹងមានចោះត្រង់ណាត្រង់ណីអីគឺយើងអានប្លង់គេតតែយល់អស់បានយើងចាប់ដើមធ្វើការ design ទៅមុខអញ្ចឹងណាកុំឲ្យយើងត្រឡប់ឡើងត្រឡប់ចោះអញ្ចឹងហើយក្នុងមេរៀនទី1នឹងដែរគឺយើងក៏មានក្រោយពីយើងអានប្លង់រួចគេរួចយើងមិនចាប់ដើម define ទុកយើងមិនទៅបង្កើត define material ទុកតើយើងប្រើ material អីខ្លះតើបេតុងដែកយើងនឹងស្រែងប្រមាណអីចឹងណាតើមកបាន material ហើយយើងត្រូវបង្កើត load យើងទុកតើអាគារហ្នឹងគេប្រើ service load អីខ្លះ light load super dead load roof light load អីចឹងគឺយើងចាប់ដើម list វាស្រង់វាទុកមកតើមកទៀតយើងចាប់ដើមបង្កើតមុខកាត់ minimum តើអាគារប៉ុណ្ណឹងតស minimum មុខកាត់ប៉ុណ្ណាធ្នឹមប៉ុណ្ណាកម្រាលខណ្ឌកម្រាស់ប៉ុន្មានអីគឺយើងធ្វើការ list វាទុកមកឲ្យអស់តមកអា list វាទុកមួយហ្នឹងក៏យើងយោងតាមឯកសារយោងអីចឹងណាយោងតាមកូដដែលយើង design មកអញ្ចឹងហើយដល់ពេលយើងបង្កើតវាទុកអញ្ចឹងអស់ហើយមានន័យថាដល់ពេលយើងចូលដល់ការ model ឬ design ហ្នឹងគឺយើងទៅមុខរលូនរហូតណាយើងអត់ចង់បកមកក្រោយវិញទេ design បកមកស្ងល់បន្ទុកនេះប្រហែលមកដល់មុខកាត់តើយើងគួរប្រើប៉ុន្មានអាហ្នឹងខ្ញុំអត់ចង់អញ្ចឹងទេគឺខ្ញុំនឹងបង្ហាញអ្នកនរគ្នាឲ្យតាម step អញ្ចឹងមកអញ្ចឹងណាដល់ពេលចូលដល់មេរៀនទី2យើងចាប់ដើមបង្កើត grid អាគារឬក៏ខ្ពស់ជាន់អីដល់ពេលចាប់ដើមចូលមេរៀនទី3នេះគឺយើងចាប់ដើមបង្កើតមុខកាត់ទុកដើម្បីទៅតម្លើងអញ្ចឹងណា
một cắt nằm sò cầm ra khán ấy dương cắt tục háiต่อมาต่อไปโจดอเมเรียนตีบัวนึกคือยังประกาศชั่วโมงประตกให้นังกำบานประตกหายคอนชั่วโมงนะต่อไปต่อโจเมเรียนตีปรามนี่การยังจับตามถือการดำล้างโครงกลมต่อซายังบานประกาศมุกกัดอันนี้หายจังต่อไปยังดำล้างคือเมียนมุกกัดสารจังเหลือนะยังเอาบอกมาประกาศมุกกัดไปนี่ต่อไปกลายไปยังดำล้างรถก็ยังเมียนกาเป็นนักเรียนตัวตาการดำล้างบ่ยังนั่งเมียนเอร์คอสกองไอเตจังนะนังจังนังการที่อีทับนังวีอาใช้มือเอร์นังบานจังกลายไปยังใช้ท่าเมนเอร์เอาหายบานยังจับตามอัพไลน์ประตูจับตามดับประตูเลิกราคันหรือก็ประตูจอเลยจังให้กลายไปยังอัพไลน์ประตูโรยหายเมเรียนทีมเปิลนี่คือยังจับตามเฟอร์กาเพียงตัวหลังวิ่งแต่การดับประตูบ่ยังนังตรำเตาหรือเตแต่เมนพลิกหรือก็เมนกับฮอชกองได้หรือเตจังคือยังใช้มาวิ่งต่างอ้อกลายไปใช้ประตูรถก็ยังใช้กรงกุมยังล้างวิ่งต่างอ้อจังทำไปยังตีตัวไทยตีตัวเทปเจ็บกับยังเอาเมนเอร์กับเอาเมนกับฮอชกองกลายไปยังใช้ท่าวิอัดเอร์เอาให้บ้านโจเมเรียนทีมใบนี้คือยังจับได้มาเพื่อการอันไลน์กรงกุมยังมาดองเอาการทีวีเพียเต้ากลายไปวีเพียอันไลน์รถยังอาจมือกำลังขนมวิบานไหนยังอาจมือหมูมังมือเสียมือเทอร์ชันมือสไลมือไอบานจังให้กลายไปยังมือเอาให้ยังอาจใช้เพียบดาบบานเตียนจังยังหนึ่งเพื่อการใช้เพียบดาบเปิดคอเลยประชันคือดาบกำลังคันให้หนึ่งนำนั้นต่อมาเตียนยังใช้มือรำเงี้ยอันนั้นก็หาทัดทริฟแต่ซากำลังจอโดยเป็นเพียงเพื่อเอารำเงี้ยจวนขังเลือตารำเงี้ยมันต่อมาการรำเงี้ยตามจวนในมวยมันจังอันนั้นยังใช้จังเป็นหายังเตียงตัวมือตาบารำเงี้ยเวลาโลบอลเวียนังเพื่อไอ้จินเจียงยังหรือก็กระจับไอ้ยังวิแปลงจังยังบันยังเธอกาใช้เตียงตอนจังต่อละยังใช้เพียบดาบนังจับบันยังอาจโจลดีไซน์บานบัดนังกาใช้เพียบดาบนังอัดจอบเต้ยังเท่าเบาตัวปริมุกัดดำใบเอาวิจอบเพียบดาบสินจังนะให้กลายไปยังใช้เพียบดาบรถยังนังจับดาบใช้มือรีแอคชั่นยังเนี่ยตาประตูมาได้เท่าเตเลยจังต่างให้รีแอคชั่นนั้นก็ยังอาจexport វាទៅជាកម្មវិធី Excel អញ្ចឹងដើម្បីយើងយកវាទៅប្រើប្រាស់ design នៅក្នុងកម្មវិធីអីទៀតអញ្ចឹងអាហ្នឹងសម្រាប់ជើងតាងទេហើយបន្ទាប់មកដល់ពេលចូលមេរៀនទី10នោះក្រោយយើង analyze រួចយើងអាច design ក្រុមគុំយើងបានអញ្ចឹងយើងមាន design សសរធ្នឹមកម្រាលខណ្ឌចតាក្រុងដំបូលហើយនឹង RAM អញ្ចឹងណាហើយក្នុងការ design ហ្នឹងក៏បើសិនជាកណា design មិន design ម្ដងទៅជាប់ទេវាប្រកាសជាមានមុខកាត់ខ្លះវាអត់ជាប់អញ្ចឹងបើអត់ជាប់យើងនឹងបកទៅបរិចមុខកាត់វិញបើសិនជាមុខកាត់សណាវាប្រមាវាធ្វើការខាតពេកអញ្ចឹងយើងទៅធ្វើការទៅបន្ថយវិញកុំឲ្យវាខាតអញ្ចឹងក្នុងការ design នេះគឺយើងនឹងឆែកបកឡើងបកចុះធ្វើម៉េចឲ្យការ design របស់យើងនឹងវាសុវត្ថិភាពហើយនឹងវាចំណេញទៀតណាយ៉ាងហ្នឹងយើងធ្វើឆែកទាំងពីរឲ្យវានៅក្នុងលក្ខខណ្ឌហ្នឹងក្រោយពីវាអូខេហើយបានយើងចាប់ដើមបញ្ចេញមុខកាត់នេះមានន័យថាយើង design ជាប់ហើយតើយើងត្រូវគូសយ៉ាងម៉េចគូសប្លង់ detail ម៉េចដើម្បីឲ្យគេយកទៅប្រើប្រាស់នោះអញ្ចឹងខ្ញុំនឹងបង្ហាញពីរបៀបគូសហ្នឹងគឺយើងតើប៊ីតុងយើងប្រើមុខកាត់ប៉ុណ្ណាសម្រាប់ធ្នឹមហ្នឹងតទៅមកតើធ្នឹមហ្នឹងយើងប្រើដែកខាងលើប្រមាណដែកខាងក្រៅប្រមាណដែកស៊ុបប្រមាណអញ្ចឹងណាហើយដែកកងទំហំប៉ុណ្ណាកម្រិតប្រមាណនេះខ្ញុំនឹងបង្ហាញប្រាប់អ្នកនរគ្នាហើយក្រោយពីយើងគូបង្ហាញពីរបៀប detail ប្លង់នឹងអស់ហើយចុងក្រោយនេះគឺយើងបង្ហាញពីរបៀបបញ្ចេញ report អញ្ចឹងនៅក្នុងកម្មវិធី ETABS ហ្នឹងវាមានសមត្ថភាពអាចបញ្ចេញ report ហ្នឹងទៅជា file Excel ឬក៏ file Word ក៏បានអាហ្នឹងយើងបញ្ចេញមកដើម្បីយើងទុកធ្វើ reference ឬទុកយកទៅប្រើប្រាស់អីចឹងទៅថ្ងៃក្រោយអញ្ចឹងណាអាហ្នឹងជាចុងក្រោយហើយអញ្ចឹងការបង្ហាញនេះក៏ខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងបើសិនអ្នកទាំងអស់គ្នាមានចម្ងល់អាចចង់សួរបន្ថែមអីអាចតាក់ទងតាមលេខហ្នឹងឬក៏ comment សួរឬក៏ឆាតសួរអីចឹងណាអញ្ចឹងសូមអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះបាទអរគុណ